ព្រះសង្ឃតាមវត្តអារាមមួយចំនួនបានត្អូញត្អែរអំពីកង្វះខាតចង្ហាន់និងបច្ច័យដោយសារមានពុទ្ធបរិស័ទច្រើននោះទេមកវត្តអារាមក្នុងពេលដែលប្រទេសកំពុងជួបវិបត្តិជំងឺកូវីដ-19ហើយការដែលរដ្ឋាភិបាលបានសម្រេចឲ្យប្រជាពលរដ្ឋអាចទៅវត្តជុំគ្នាបានក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនាពេលខាងមុខដោយអនុវត្តតាមវិធានការសុខាភិបាលជាក្តីសង្ឃឹមមួយសម្រាប់ព្រះសង្ឃការពីថ្ងៃទី3ខែកញ្ញា ក៏ធ្វើការនឹងសាសនាបានចេញសេចក្តីណែនាំមួយដោយអនុញ្ញាតឲ្យវត្តអារាមទាំងអស់នៅក្នុងប្រទេសប្រារព្ធពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនិងកឋិនទានប៉ុន្តែតម្រូវឲ្យមានការប្រកាន់ខ្ជាប់តឹងរ៉ឹងនៅវិធានការបង្ការការឆ្លងជំងឺកូវីដ-19 ព្រះអង្គមានសង្ឃដីកាប្រាប់ VOA នៅថ្ងៃអង្គារនេះថាដែលនៅបង្កខ្លាំងដែរពួកទៅប្រអងឡាយវត្តនោះគឺពឹងផ្អែកទៅលើចង្ហាន់ពុទ្ធបរិស័ទប្រចាំរយៈកាលនេះមិនបានបានហើយយើងដឹងយើងកាន់តែឆ្លងកាន់តែកាលឡើងពីថ្ងៃពីទៅថ្ងៃនេះជាពិសេសគឺបំលែងខ្លួនថ្មីគឺដេលតានឹងទៅគេហៅថាយើងនឹងមិនអាចឲ្យព្រះសង្ឃនិមន្តបិណ្ឌបាតគោចូលបិណ្ឌបាតតាមផ្លូវបានទេគឺចឹងហើយគឺតម្រូវឲ្យបរិស័ទនឹងគឺដ
ក្នុងការប្រគៀនចង្ហាន់និងបច្ច័យទាំងដោយផ្ទាល់ឬប្រយោលអំឡុងពេលពិធីបុណ្យភ្ជុំបិណ្ឌខាងមុខនេះទោះបីជាមិនមានចំនួនពលរដ្ឋមកចូលរួមច្រើនដោយសពដងដោយសារការរាតត្បាតជំងឺកូវីដ-19ក៏ដោយពិធីបុណ្យភ្ជុំបិណ្ឌនឹងត្រូវធ្វើឡើងចាប់ពីថ្ងៃទី22ខែកញ្ញារហូតដល់ថ្ងៃទី6ខែតុលាដែលជាថ្ងៃភ្ជុំធំហើយបុណ្យកឋិនទាននឹងត្រូវធ្វើឡើងចាប់ពីថ្ងៃទី22ខែតុលា រហូតដល់ថ្ងៃទី9ខែវិច្ឆិកានេះបាយងតាមសេចក្តីណែនាំស្តីពីការរៀបចំបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនិងកឋិនទានរបស់ក្រសួងធម្មការនិងសាសនាព្រះអង្គរំនាំឈាវគង់នៅវត្តមហាមន្ត្រីក្នុងរាជធានីភ្នំពេញមានសង្ឃដីកាប្រាប់ VOA នៅថ្ងៃអង្គារនេះថានេះពីបច្ចុប្បន្ននេះព្រះសង្ឃនៅក្នុងវត្តមហាមន្ត្រីព្រះសង្ឃនៅគុំនៅទីនេះគឺជួបបញ្ហាធំធំមានពីរបញ្ហាទី1គឺកង្វះនៅថវិកានៅក្នុងការបង់ថ្លៃសិក្សាពីព្រោះព្រះសង្ឃនៅក្នុងភ្នំពេញលោកអាស្រ័យលើការបណ្ឌិតបាតហើយដើម្បីយកបច្ច័យដែលមានយកដាក់តាមផ្ទះនីមួយៗហ្នឹងចូលគ្នាដើម្បីបង់ថ្លៃសាលាហើយ ដែលឡែកនៅក្នុងនេះមួយទៀតដែរគឺបញ្ហាចង្ហាន់ថ្ងៃនឹងរួមទាំងថ្លៃទឹកថ្លៃភ្លើងផងដែរពាក់ព័ន្ធនឹងសេចក្តីណែនាំរបស់ក្រសួងធម្មការនិងសាសនាព្រះអង្គនាំឈាវមិនទាន់អាចបញ្ជាក់ជាក់លាក់ពីវិធានការដែលគណៈកម្មការគ្រប់គ្រងវត្តនិងអ្នកចេញនៅពេលពិធីបុណ្យភ្ជុំបិណ្ឌខាងមុខនោះទេប៉ុន្តែព្រះអង្គបានលើកឡើងថាវត្តនិងអនុវត្តវិធានការក្រសួងសុខាភិបាលតឹងរ៉ឹងនៅពេលវត្តត្រូវបានបើកទ្វារពីថ
ាតឲ្យមានការចិញ្ចោជាទូទៅនៅឡើយទេដោយសារតែការពី2ខែមុននេះព្រះសង្ឃនិងកូនសិស្សលោកក្នុងវត្តជាង50អង្គនេះបានឆ្លងជំងឺ COVID-19 ប៉ុន្តែបានជាសះស្បើយគ្រប់គ្នាមកទល់ពេលនេះចំណែកព្រះដេចគុណប៉ិនសេមបច្ចៃអធិការវត្តរាជបូក្នុងខេត្តសៀមរាបមានសង្ឃដីកាប្រាប់ VOA ថាព្រះអង្គយល់ឃើញថានឹងមិនមានពុទ្ធបរិស័ទច្រើនមកចូលរួមក្នុងពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនាពេលខាងមុខនោះទេដោយសារតែវិបត្តិជំងឺ COVID-19 ព្រះអង្គបានមានសង្ឃដីកាថាពេលថ្ងៃកាន់បិណ្ឌភ្ជុំនឹងពោលតាមពេលទៅវាពិធីបុណ្យផ្សេងៗហ្នឹងអត់ស្មាទទួលដែរព្រមទៅមានញុំញាតមកទេថ្ងៃសិលក៏អីក៏យកទីទៅអាហាបិណ្ឌលបាតអីមកប្រគេនបើអត់ស្មាទទួលដល់ក្រុមដើមឈើក្រុមដើមជ្រៃដើមអីដើមមានបរិយាកាសមានសាលភាពល្អហើយវាមិនអាប់អួរនៅក្នុងសាលាក្នុងកត់អត្មាមិនទទួលទេលោកសេងសុមនីអ្នកនាំពាក្យក្រសួងធម្មការនិងសាសនា
បានថ្លែងប្រាប់ VOA នៅថ្ងៃអង្គារនេះថាពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌត្រូវបានអនុញ្ញាតឲ្យរៀបចំឡើងដោយសារជាពិធីបុណ្យសាសនាជាតិលោកបានបន្តថាការអនុញ្ញាតឲ្យមានការប្រារព្ធនៅវត្តអារាមគឺដោយសារការថយចុះចំនួនករណីឆ្លងជំងឺ COVID-19 ចំនួនអ្នកចាក់វ៉ាក់សាំងមានច្រើនជាងមុនហើយពលរដ្ឋនិងព្រះសង្ឃយល់ដឹងខ្ពស់ជាងមុនពីជំងឺ COVID-19 អ្នកនាំពាក្យរបស់ក្រសួងធម្មការនិងសាសនារូបនេះក៏បានច្រានចោលការអះអាងថាការអនុញ្ញាតឲ្យធ្វើពិធីបុណ្យភ្ជុំបិណ្ឌនេះគឺដោយសារតែវត្តអារាមមួយចំនួនជួបប្រទះបញ្ហាចង្ហាន់និងបច្ច័យដែលលោកបានបញ្ជាក់ពីការជួយទំនុកបំរុងពីសំណាក់ប្រជាពលរដ្ឋនិងរដ្ឋាភិបាលដល់បណ្ដាវត្តអារាមនានាលោកបានថ្លែងថាជាទូទៅវត្តអារាមមិនជាតាមប្រៅវិសាមញ្ញវត្តមិនមានរំលោភអីទេវត្តអាស្រ័យពុទ្ធបរិស័ទទេអញ្ចឹងណាអញ្ចឹងទោះជាមិនមានការបានជុំមិនក៏បរិស័ទរបស់ជាវត្តលើកទទួលជួយគាំពារដល់ប្រសងក្នុងវត្តមានតាមក៏មានជាប្រៃមានអីចឹងទៅហើយតែម្ដងវិញរដ្ឋាភិបាលលោកបានធ្វើសកម្មភាពច្រើនតាមការពន្ធអស់តាមរាជនីយខេត្តហ្នឹងគឺថាមានចុះចែកកចែកមីទឹកត្រីទឹកធាវឧបត្ថម្ភទៅតាមវត្តហ្នឹងលោកសេងសុមនីក៏បានអំពាវនាវឲ្យពលរដ្ឋដែលត្រៀមនឹងទៅវត្តអារាមនៅអំឡុងពេលពិធីបុណ្យភ្ជុំបិណ្ឌនាពេលខាងមុខប្រកាន់ខ្ជាប់វិធានការការពារជំងឺ COVID-19 របស់ក្រសួងសុខាភិបាលផងដែររីឯការពីរាជធានីភ្នំពេញខ្ញុំនឹមសុភ័ក្របញ្ញា VOA